ឥឡូវនេះម៉ៅហ្វេនតិចដែលមានតម្លៃ 25,000 រៀលបានចូលមកដល់ទៀតហើយដែលមានចំនួនរហូតដល់100គ្រាប់ឯណោះលើកនេះគឺមានពណ៌ខ្មៅទៀតនេះអាពណ៌សវាធ្វើឲ្យឡងហើយបើពណ៌ខ្មៅវិញវាធ្វើឲ្យក្រើមនៅលើហ្នឹងធ្វើឲ្យក្រើមពីព្រោះក្រើមហ្នឹងគឺវាប្រឡាក់មើលដឹងទេតែបើពណ៌សប្រឡាក់វាមើលដឹងដល់អញ្ចឹងវាឌីហ្សាញជាប្រភេទជាពណ៌អត្តកថាឡងដែលយើងអាចជូតគ្រាន់តែជូតវាគឺច្រាស់ទៅវិញហ្មងណាអញ្ចឹងអូខេស្រួលប្រើមែនតើម៉ៃនេះគឺស្រួលប្រើណាស់ស័កសមនឹងតម្លៃ 25,000 រៀលដែលមានតម្លៃថោកហើយគុណភាពល្អខ្សែប្រភេទជាខ្សែកណាត់ទៀតខ្សែកណាត់សរសៃបោះដល់អញ្ចឹងវារៀងធន់ជាងពួកអាខ្សែអាជាប់ឡងវាឆាប់ដាច់ដល់នេះខ្សែវាមមលោកអ្នកដឹងពីគុណភាពពួកហ្វេនតិចហើយនេះមាន2ពណ៌សនិងពណ៌ខ្មៅតម្លៃត្រឹមតែ 25,000 រៀលតែប៉ុណ្ណោះសូមបញ្ញាប់ឡើងសូមបញ្ញាប់ឡើងមានចំនួន100គ្រាប់បាទអរគុណលោកអ្នកដែលបានជួយគាំទ្រខ្ញុំបាទស្ដាច់ហ្គេមជារៀងរហូតមកនិងជួយមកទិញអីវ៉ាន់ខ្ញុំបាទបាទសូមអរគុណសូមអរគុណខ្លាំងមែនតើដល់ជួយគាំទ្រខ្ញុំបាទស្ដាច់ហ្គេមបាទសូមអរគុណ